ไม่ได้ตู้หรือบอทำไมด่าเตยสรุคลุนเตียดอลก็ให้เอ้ยอันนี้เราบอกกินมานะviệc คลังเชื่อมุนได้ยังทลบซาแต่เตียนอันกันจับทำไมเนี่ยดักมอสระสายแต่มองให้อันดังทาละออนยังไงเติบอันโยมาอ้อยไอซาหนึ่งนะตายไปตัวท่าเวเรียงทลายเชียงอันกันจับจานเตยเว้ยทลายกับทลายเตยอันบัดจำแต่ควอลตีสำคัญเอาแต่มนเนี่ยภูมิยิงในปิงสมบกดังแต่มันควาประตีตามันเตียมาหน้าขมาแต่อันสาไอมานะบัดจำแต่ทวการโรซีไอในนาตียบลังเจนจะมาสันตุบานลอยบัดโดยอันไว้นะแต่ทวการสำนองจองงวบตุ้มรวมตะบานลอยอยู่หมดเต็งวีจัวเอ้ยอันนึงให้บันกิจะมนุษย์ยังการเมาวิมีนดงเขานี้เวียดโดยจะไอหนึ่งอันเจียเตียหอสลับให้ยิงจังอันตะเตียให้เว้ยจำสายจำจูบคณิตศาสตร์บอลเล่นทำไมเตียนแต่เว้นได้สรวเว้ยไม่อย่ามาก็เอาแต่ได้จานตามเพลยนะบางเทินខ្ញុំបានធ្វើកិច្ចការផ្ទះរួចរាល់ហើយបងអញ្ចឹងខ្ញុំលាបងទៅវិញសិនហើយឈប់សិនប្អូនកុំទាន់ទៅណែយកនំនេះទៅផ្ញើកូននឹងប្តីឯងញ៉ាំទៅណាចាបងខ្ញុំអរគុណបងណាស់អញ្ចឹងខ្ញុំទៅសិនហើយបងពេលនិយាយហើយនាងជីបានដើរត្រឡប់មកផ្ទះវិញពេលមកដល់ផ្ទះនាងក៏បានឃើញប្តីរបស់នាងឈរមើលនាងពីចម្ងាយហើយធ្វើមុខមាំហាក់បីដូចគេកំពុងតែខឹងនាងខ្លាំងណាស់អញ្ចឹងម៉េចមកពីណាម៉េចបានចដាចោលកូនអញ្ចឹងខ្ញុំមកពីធ្វើការហើយចុះឯងទៅមកពីណាដែរអញ្ចឹងបានថ្មនេះទៅទៅចូលផ្ទះនាងអញក៏មកខ្វល់ពីអញថាអញមកពីណាអញនឹកឃើញហើយនេះទៅធ្វើការទៅធ្វើនៅក្នុងផ្ទះជាមួយប្តីគេតែពីរនាក់អញ្ចឹងទៅធ្វើការឬមួយនាងឯងតែឲ្យគេធ្វើទៅអ្នកបងទូបងឯងនិយាយអីលេបឡប់អញ្ចឹងបើមានគេលើមិនធ្វើឲ្យខូចឈ្មោះបងធឿននិងប្រពន្ធគាត់ហើយនាងឯងខ្លាចខូចឈ្មោះសាហាយទៀតណបងទូនេះឲ្យល្មមបានហើយណានេះខ្ញុំមកពីធ្វើការពិតមែនមិនមែនខ្ញុំទៅធ្វើអីដូចដែលបងគិតទេបងចាំទីនឹងប្តីរបស់គាត់បានលើពួកយើងប្រកែកគ្នាថាអត់អង្គដាំបាយហូបទៅគាត់អានឹងហើយផ្ដល់ឱកាសការងារឲ្យខ្ញុំធ្វើការយកប្រាក់ខែមកចិញ្ចឹមកូនបាយជាបងមកគិតថាខ្ញុំនេះទៅធ្វើអំពើអីថោកទាបទាំងនោះវិញនេះបងមើលខ្លួនឯងទៅមើលថាតើរាល់ថ្ងៃនេះបងសំធ្វើជាប្តីនឹងឪពុកគេទេមួយថ្ងៃបងមិនធ្វើអីរកស៊ីអីមកចិញ្ចឹមប្រពន្ធទេគិតតែពីដើមលេងមិនខ្វល់ខ្វាយអ្វីទាំងអស់យកប្រពន្ធយកកូនមកឲ្យគ្នាវេទនាទាំងរស់តើបងដែរគិតថាអាណិតពួកខ្ញុំដែរទេបានហើយកុំនិយាយរាយរាប់អីច្រើនពេកអញសង្កេតតិចណាស់វើយសម្រាប់ថានាងអញទៅធ្វើការដូចនាងអញថាចុះតែបើអញដឹងថាមានរឿងដូចអញគិតណាដឹងតែអេតិឲ្យនាងឯងមើលស្អីនេះឲ្យមកនេះអរុនសួស្ដីបងចន្ទទីអរុនសួស្ដីបងធឿនចាអរុនសួស្ដីប្អូនយ៉ាងម៉េចដែរធ្វើការបានមួយថ្ងៃតើគិតថាការងារដែលបងឲ្យប្អូនធ្វើវាពិបាកឬក៏ងាយស្រួលទៅឯងប្រាប់បងមកមើលតើអាចធ្វើបានទេចាបងការងារប៉ុណ្ណឹងគឺខ្ញុំស៊ីផុយតែម្ដងហើយបងมันពិបាកសម្រាប់ខ្ញុំទេខ្ញុំអាចធ្វើបានបងបើអញ្ចឹងពិតជាល្អណាស់ខិតខំធ្វើការទៅណាចាបងអញ្ចឹងខ្ញុំទៅធ្វើកិច្ចការសិនហើយនឹងបានរួចរាល់ហើយឆាប់បានទៅផ្ទះមើលកូនវិញចា